តសិញ្ចឹងជាទីមេត្រីបាទតាមការចេញផ្សាយដោយសារព័ត៌មានអេរ៉ង់មិនផ្លូវការមួយបានបញ្ជាក់ឲ្យដឹងថាអេរ៉ង់ហ៊ានចំណាយ80លានដុល្លារសម្រាប់ជនណាក៏ដោយដែលអាចកាត់ក្បាលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំយកមកឲ្យអេរ៉ង់បានដើម្បីជាការសងសឹកដល់មេដឹកនាំកម្ពុជានិងការមាក់ងាយដល់ប្រជាជាតិអេរ៉ង់website ព័ត៌មានរបស់អ៊ីរ៉ង់មួយមានឈ្មោះថា EN24 បានចេញផ្សាយថាអ៊ីរ៉ង់ហ៊ានចំណាយដល់ទៅ80លានដុល្លារសម្រាប់ជនណាក៏ដោយដែលអាចកាត់ក្បាលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំយកមកឲ្យអ៊ីរ៉ង់បានដើម្បីជាការសងសឹកដល់មេដឹកនាំកម្ពុជានិងការមាក់ងាយដល់ប្រជាជាតិអ៊ីរ៉ង់នេះបើតាមការរស្រង់កាផ្សាយចេញពីសារព័ត៌មានបរទេសមួយចំនួននៅរុស្ស៊ីថ្ងៃច័ន្ទទី6ខែមករាឆ្នាំ2020ទោះបីជាសារព័ត៌មានអន្តរជាតិមួយចំនួនបានចេញផ្សាយបែបនេះក្តីប៉ុន្តែសារព័ត៌មានរដ្ឋអ៊ីរ៉ង់និងមន្ត្រីរដ្ឋាភិបាលអ៊ីរ៉ង់មិនបានទទួលស្គាល់ចំពោះព័ត៌មាននេះឡើយការបដិជីវិតមេតបកម្ពុជាអ៊ីរ៉ង់លោកកាសេមសឡៃមីនីកំពុងតែដុតបញ្ឆេះចំនួនដែលមានស្រាប់រវាងអាមេរិកនិងអ៊ីរ៉ង់ទៅហើយដោយប្រទេសទាំងពីរបាននឹងកំពុងគម្រាមសងសឹកគ្នាទៅវិញទៅមកតាមរយៈការប្រើប្រាស់មីស៊ីលវាយប្រហារមូលដ្ឋានទ័ពនិងតំបន់សំខាន់សំខាន់គួរបញ្ជាក់ថាបើសិនជារដ្ឋាភិបាលអ៊ីរ៉ង់ទទួលស្គាល់ចំពោះព័ត៌មាននៃការផ្ដល់ប្រាក់80លានដុល្លារជារង្វាន់សម្រាប់ជនជាតិអ៊ីរ៉ង់ណាដែលអាចយកជីវិតលោកត្រាំមេនូភាពតានតឹងនឹងកាន់តែពុះកញ្ជ្រោលឡើងថែមទៀតមិនខានសម្រាប់ការចុះផ្សាយអំពីប្រាក់រង្វាន់80លានដុល្លារអាមេរិកសម្រាប់ការកាត់ក្បាលលោកដូណាល់ត្រាំគឺគ្រាន់តែជាពាក្យសម្ដីនៅក្នុងខ្សែវីដេអូមិនផ្លូវការមួយរបស់ជនអនាមិកម្នាក់ប៉ុណ្ណោះអំឡុងពេលដែលប្រជាជនអ៊ីរ៉ង់ជាច្រើនអ្នកកំពុងតែប្រារព្ធពិធីបន់សពជូនលោកកាសេមសូឡៃមីនីហើយវាត្រូវបានបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter